ោកូនត្រីមានប្តាយទៅរកធ្វើអ្វីទៅរកទាំងបន្ទប់ទាំងយប់ស្គាល់គ្នាតាមបណ្ដាញសង្គម Facebook ទៅជួបប្រស្រែដល់មុខបន្ទប់គ្រាន់តែឃើញមុខលៀមខាងប្រុសទាញដៃចូលបន្ទប់ជាមួយនឹងប្រុសប្រុស3នាក់រហូតដល់ទៀតភ្លឺនារីរងគ្រោះម្នាក់ដែលមានអាយុ15ឆ្នាំបានប្តឹងចោទប្រកាន់ទៅលើយុវជនដែលជាសង្សារដែលស្គាល់តាមគ្នាតាមបណ្ដាញសង្គម Facebook និងបាក់ពួកជាមិត្តភ័ក្តិចំនួន4នាក់ដែលបានណាត់នាងមកជុំនៅក្នុងបន្ទប់ហើយអស់នាងចូលក្នុងបន្ទប់ធ្វើសកម្មភាពរំលោភបានសម្រេចទាំង4នាក់ដែលត្រូវបានកម្លាំងនគរបាលខត់បាន3នាក់កិច្ចខ្លួនម្នាក់ការបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យនៅថ្ងៃទី24ខែសីហាឆ្នាំ2022លោករដ្ឋស្រីឯក CD អធិការនគរបាលក្រុងសេរីសុផាន់បានដឹងថាជនសង្ស័យដែលត្រូវបានខត់ខ្លួនមាន3នាក់រួមមាន1ទុំសុជាភេទប្រុសអាយុ22ឆ្នាំជាសង្សារទី2ពូតភិលភេទប្រុសអាយុ21ឆ្នាំដែលជាអ្នកបើកបរដឹកតកទី3ជុំសាធិភេទប្រុសអាយុ17ឆ្នាំជាអ្នកបើកឡានដឹកតកដែលបានស្ថិតនៅបន្ទប់ជួលក្នុងភូមិកុរឋានសង្កាត់អូអំបលក្រុងសេរីសុផាន់លោកអធិការបានបញ្ជាក់ទៀតថាក្រោយទទួលពីបណ្ដឹងអំពីនារីរងគ្រោះដែលមានអាយុ15ឆ្នាំរស់នៅក្រុងសេរីសុផាន់បានប្តឹងលោកថានាងបានស្គាល់មិត្តប្រុសម្នាក់តាមបណ្ដាញសង្គម Facebook ធ្វើជាសង្សារហើយក៏បានណាត់ឲ្យនាងមកជួបនៅក្នុងបន្ទប់ជួលទាំងយប់នៅពេលជួបសង្សាររបស់នាងបានចាប់នាងអូសចូលក្នុងបន្ទប់ហើយបិទទ្វារធ្វើសកម្មភាពចាប់នាងសម្រេចហើយដើរចេញពីបន្ទប់នៅពេលនោះស្រាប់តែមានមិត្តភ័ក្តិប្រុសចំនួន3នាក់ទៀតបានចូលចាប់នាងម្ដងម្នាក់ម្ដងម្នាក់រហូតបានសម្រេចទាំង4នាក់កាលពីយប់ថ្ងៃទី22ខែសីហាឆ្នាំ2022ក្នុងបន្ទប់ជួលទុកមុខស្ថានីយ៍ទឹកស្អាតស្ថិតនៅភូមិកុរឋានសង្កាត់អូអំបលក្រុងសេរីសុផាន់លោករដ្ឋស្រីឯក CD បានបញ្ជាក់ទៀតថាក្រោយពីទទួលបានពីបណ្ដឹងអំពីនារីរងគ្រោះហើយនគរបាលប៉ុស្តិ៍រដ្ឋបាលអូអំបលនិងកងកម្លាំងអធិការនគរបាលក្រុងសេរីសុផាន់ក៏បានធ្វើការចោះស្រាវជ្រាវខាត់ខ្លួនជនសង្ស័យបាន3នាក់នៅក្នុងចំណោម4នាក់នៅថ្ងៃទី23ខែសីហាឆ្នាំ2022ដែលស្ថិតនៅភូមិសង្កាត់ខាងលើនៅពេលនគរបាលសួរចម្លើយជនសង្ស័យបានសារភាពថាខ្លួនពិតជាបានចាប់បង្ខំស្ត្រីរងគ្រោះបានសម្រេចក្នុងចំណោមបពុះជាមិត្តភក្តិ4នាក់ហើយម្នាក់ដែលមានឈ្មោះម៉ៅភេទប្រុសយុវ22ឆ្នាំកំពុងតែកិច្ចខ្លួនបាត់ផងដែរជនសង្ស័យត្រូវបានសម្រេចកិច្ចកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីចាត់ការតាមនីតិវិធីនេះច្បាស់